ដើរមកនេះឲ្យដើរមកនេះបងលឹបមកទូមកទូមកទូបាទគណៈពេលនេះចូលមួយហើយណាបាទនៅថេងអ្នកយកម្ដងត្រីនេះបងប្អូនទាំងអស់គ្នាខ្ញុំទាយមើលប្រហែលជាច័ន្ទចាស់ចូលមួយទៀតហើយបាទឲ្យវាទៅពេលអេពេលទីខ្ញុំទីវាឲ្យវាទៅទៅដងដងតិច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 ខ្ញុំវាឈប់ខ្ញុំលើកដុំ Twin Power 6000 XG បាទហើយខ្សែ Oshia លេខ3បាទអូខេបាទហើយដងម៉ាក Sadiga SS អូយពេលទីបាទថៃស៊ីនៅបាទបងប្អូនអស់នេះថៃដល់ថៃតម្លាក់ចុងដងតិចពេលថៃហត់តម្លាក់ចុងដងហ្នឹងអូខេតម្លាក់ចុងដងតិចតម្លាក់ចុងដងកន្លែងថៃកុំឲ្យវាខាតកន្លែងហ្នឹងកន្លែងថៃនេះខ្ញុំមើលប៉ុងលីវិញខ្ញុំឈប់ជីកខ្ញុំតម្លាក់ដូចមឹកមួយបណ្ដោយជីក4នាក់ហើយបាទឡើងមកហើយបាទត្រីអ្វីដែរត្រីច័ន្ទចាស់ណាបាទបើមិនច័ន្ទចាស់បោះដងបោះដុំចោលអស់ចាំខ្ញុំបើតកែបោះដុំបោះដងចោលទាំងអស់ខ្ញុំហ៊ានបោះព្រោះមិនមែនបោះខ្ញុំទេបោះហង្សាហ្នឹងត្រូវបងបាទមួយអាកន្លែងយ៉ាប់ជាងគេអាកន្លែងពេលចិត្តម្ដងបាទផ្លែតែមួយទេមើលវាដាច់ចនាក្នុងទឹកពួកដល់អ្នកអាបាតមកលើកឡើងមួយណាសំខាន់អស់ចាខ្លាលេងទៅនឹងជីវិតឯងខ្លាតែមួយទេបាទអូយអត់មានជាប់អីទេឯងមើលទៅដល់យកអើយមកទៅបន្តិចបាទបោះកធាក់កដាច់ហ្នឹងកធាក់អីនេះតែប៉ុណ្ណេះចេញមកនេះនេះចេញអោតបន្តិចមកទៅមកលើកមួយបង្ហាញលើកមួយលើកបត់បង្ហាញមើលសិនបងវីថ្ងៃនេះលាក់ថងរហូតអស់ពីត្រាំជីកដល់ពេលជីកត្រីហក់ស៊ីនៅត្រាំវិញខ្លោចចិត្តចាឲ្យយើងទៅត្រាំវិញឲ្យយើងទៅត្រាំវិញមកលើកឡើងទៀតកាន់មកកាន់កតុយក្រោយឲ្យសង្ហានេះមើលបាទហើយបើកពពេវាបាទនេះមកបើកថងកន្លែងដាក់ត្រីឥឡូវគណៈពេលនេះបីនេះបាទត្រីចិត្តចាស់បាញ់ហើយបាទបាត់លែងចូលហើយ